ប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីស្វាគមន៍មកកម្មវិធីសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺយើងលើកយកពាក់ព័ន្ធទៅនឹងកម្មវិធី Miss Grand International បេក្ខនារីតំណាងជាតិកម្ពុជាគឺកញ្ញាឌីលីកាបានឈានទៅដល់វគ្គចុងក្រោយហើយដូច្នេះសូមបងប្អូនប្រជាពលរដ្ឋជួយ Like និង Share ដើម្បីឲ្យកញ្ញាឌីលីកាមានឱកាសឈ្នះនៅក្នុងការវ៉ូតនេះបេក្ខនារីបវរកញ្ញាកម្ពុជា Miss Grand Cambodia គឺកញ្ញាឌីលីកាបានឆ្លងផុតវគ្គ20ប្រទេស Top 12ដែលមានឈុតសំលៀកបំពាក់ប្រពៃណីជាតិល្អបំផុតរួចហើយប៉ុន្តែកញ្ញាត្រូវការ Like និង Share ពីសំណាក់ប្រជាពលរដ្ឋឲ្យបានច្រើនច្រើនថែមទៀតដើម្បីទទួលបានជ័យលាភីនៅក្នុងការប្រកួតបន្តឈុតតំណាងជាតិល្អបំផុតនៅក្នុងចំណោមឈុតទាំង20នេះបាទតាមការប្រកាសព័ត៌មានផ្លូវការនៅលើទំព័រ Facebook Migrant International នេះប៉ុន្មានម៉ោងមុននេះការប្រកួតឈុតតំណាងជាតិល្អបំផុត Best National Costume នៅក្នុងចំណោមឈុតទាំង20នេះដើម្បីជ្រើសរើសឈុតតំណាងជាតិដែលល្អជាងគេចំនួន10ឈុតនៅក្នុងនោះ5ឈុតឬ5បេក្ខភាពបានមកពីការបោះឆ្នោតគាំទ្ររីឯ5ឈុតឬ5បេក្ខភាពទៀតបានមកពីការផ្ដល់ពិន្ទុជ្រើសរើសពីគណៈកម្មការប្រចាំវគ្គការបោះឆ្នោតគាំទ្រជាថ្មីតាមរយៈការ Like និង Share ចាប់ផ្ដើមពីថ្ងៃនេះរហូតដល់ថ្ងៃទី19ខែតុលាឆ្នាំ2018នៅវេលាម៉ោង5ល្ងាចម៉ោងនៅមីយ៉ាន់ម៉ាត្រូវនឹងម៉ោង 5:30 នាទីល្ងាចម៉ោងនៅប្រទេសកម្ពុជាដើម្បីចម្រាញ់យកបេក្ខនារីបវរកញ្ញាមកពី10ប្រទេសដែលក្រុងឈុតសំលៀកបំពាក់តំណាងជាតិល្អដាច់គេដូច្នេះសូមជន់រួមជាតិខ្មែរទាំងអស់ពិសេសអ្នកប្រើប្រាស់ Facebook រស់រានឡើងចូលរួម Like និង Share ឲ្យបានច្រើនច្រើនបន្ថែមទៀតដើម្បីគាំទ្រឲ្យតំណាងជាតិខ្មែរយើងមានឱកាសជាប់ជាឈុតល្អដាច់គេលើឆាកអន្តរជាតិដែលឡែកពីរង្វាន់ឈុតតំណាងជាតិល្អជាងគេនឹងត្រូវផ្ដល់ពិន្ទុជ្រើសរើសដោយគណៈកម្មការកិត្តិយសប្រចាំកម្មវិធីប្រកួតផ្ដាច់ព្រ័ត្រព្រមទាំងប្រកាសលទ្ធផលនារីត្រីប្រកួតផ្ដាច់ព្រ័ត្រនៅថ្ងៃទី25តុលាខាងមុខនេះហើយចំពោះរបៀបនៃការបោះឆ្នោតគាំទ្រសម្រាប់វគ្គ Top 10នេះគឺធ្វើឡើងដោយការបោះឆ្នោត Top 12ដែរនៅក្នុងនោះឡែកម្ដងគឺទទួលបាន1ពិន្ទុហើយប្រសិនបើសេម្ដងគឺទទួលបានរហូតទៅដល់5ពិន្ទុសូមចុចតែសញ្ញា Like មេដៃនិងShare ទៅគេរាប់ពិន្ទុសញ្ញាផ្សេងកុំចុចសម្រាប់របៀបបោះឆ្នោតជូនបេក្ខនារីកម្ពុជាទី1សូមចូលទៅកាន់ link Facebook page ផ្លូវការរបស់ Miss Grand International ដើម្បីទស្សនារូបភាពបង្ហាញម៉ូដរបស់បវរកញ្ញាកម្ពុជានិងបវរកញ្ញាដតៃទៀតទី2លោកអ្នកនឹងឃើញរូប Miss Grand កម្ពុជាគឺកញ្ញាឌីលីកាឈរបង្ហាញម៉ូដសម្លៀកបំពាក់ប្រពៃណីយ៉ាងស្រស់ស្អាតនៅពីក្រោមរូបភាពមានពាក្យសរសេរថា Miss Grand Cambodia ឌីលីកាទី3បន្តមកលោកអ្នកគ្រាន់តែ Like និង Share ឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបានគឺជាការស្រេច